20 ឃ្លាអង់គ្លេសសំខាន់ៗដើម្បីរៀបរាប់ពីនរណាម្នាក់ What is she like? What is she like? តើនាងជាមនុស្សប្រភេទណា 1. She is a tightwad. She is a tightwad. នាងគឺជាមនុស្សកំណាញ់ឬគំរីសម្នាក់ 2. She is an envious person. She is an envious person. នាងគឺជាមនុស្សដែលមានចិត្តច្រណែនឈ្នានីសសម្នាក់ 3. She is an adorable person. She is an adorable person. នាងគឺជាមនុស្សដែលគួរឲ្យស្រឡាញ់ម្នាក់ 4. She is a peaceful person. She is a peaceful person. នាងគឺជាមនុស្សដែលមានសន្តិភាពឬចិត្តស្ងប់ម្នាក់ 5. She is a cheerful person. She is a cheerful person. នាងគឺជាមនុស្សដែលសប្បាយរីករាយម្នាក់ 6. She is a hopeful person. She is a hopeful person. នាងគឺជាមនុស្សដែលមានសេចក្តីសង្ឃឹមម្នាក់ 7. She is a desperate person. She is a desperate person. នាងគឺជាមនុស្សដែលគ្មានសេចក្តីសង្ឃឹមម្នាក់ 8. She is an enthusiastic person. She is an enthusiastic person. នាងគឺជាមនុស្សដែលមានឬបង្ហាញភាពរីករាយនិងភាពសាទរខ្លាំងម្នាក់ 9. She is a patient person. She is a patient person. នាងគឺជាមនុស្សដែលចេះអត់ធ្មត់ឬចេះស៊ូទ្រាំម្នាក់ 10. She is an impatient person. She is an impatient person. នាងគឺជាមនុស្សដែលមិនចេះអត់ធ្មត់អន្ទះសារឬមិនចេះស៊ូទ្រាំម្នាក់ 11. She is an amazing person. She is an amazing person. នាងគឺជាមនុស្សដែលអស្ចារ្យម្នាក់ 12. She is an optimistic person. She is an optimistic person. នាងគឺជាមនុស្សដែលមានសុទិដ្ឋិនិយមឬជាមនុស្សដែលចូលចិត្តគិតពីអ្វីដែលល្អឬវិជ្ជមានអំពីអនាគត 13. She is a pessimistic person. She is a pessimistic person. នាងគឺជាមនុស្សមានទុតិយនិយមឬជាមនុស្សដែលចូលចិត្តគិតពីអ្វីដែលអវិជ្ជមានអំពីអនាគត 14. She is an annoying person. She is an annoying person. នាងគឺជាមនុស្សដែលគួរឲ្យខឹងឬធុញទ្រាន់ម្នាក់ 15. She is a remorseful person. She is a remorseful person. នាងគឺជាមនុស្សដែលពោរពេញទៅដោយវិប្បដិសារីម្នាក់ 16. She is a bitter person. She is a bitter person. នាងគឺជាមនុស្សដែលចូលចិត្តបន្តខឹងឬខូចចិត្តអំពីអ្វីមួយបើទោះបីជារឿងនោះបានកន្លងផុតហើយ 17. She is a boring person. She is a boring person. នាងគឺជាមនុស្សដែលគួរឲ្យធុញទ្រាន់ឬមិនគួរឲ្យចាប់អារម្មណ៍ម្នាក់ 18. She is an honest person. She is an honest person. នាងគឺជាមនុស្សដែលស្មោះត្រង់ម្នាក់មានន័យថានាងជាមនុស្សដែលចូលចិត្តនិយាយអ្វីដែលជាការពិត 19. She is a cynical person. She is a cynical person. នាងគឺជាមនុស្សដែលគិតអំពីមនុស្សម្នាក់តែក្នុងផ្លូវអាក្រក់ឬមិនល្អមានន័យថានាងជាមនុស្សដែលមិនជឿថាមនុស្សដទៃជាមនុស្សដែលធ្វើអ្វីមួយចេញពីចិត្តមែនទែននោះទេហើយនាងគិតថាមនុស្សគ្រប់រូបសុទ្ធតែមានចិត្តអាត្មានិយមហើយមិនស្មោះត្រង់ 20. She is a skeptical person. She is a skeptical person. នាងគឺជាមនុស្សដែលមិនងាយជឿអ្វីមួយឬនរណាម្នាក់